ដើម្បីទទួលបានវីដេអូថ្មីៗសូមមេត្តាចុច Like ចុច Subscribe ចុចលើសញ្ញាកណ្ដឹងបន្តមកទៀតចុច Share Thank you.